បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកតាមដានជាមួយខ្ញុំនៅមេរៀនទី32នៃភាសាអង់គ្លេសប្រចាំថ្ងៃបាទចឹងថ្ងៃនេះខ្ញុំលើកយកនៅ clear ឬប្រយោគមួយដែលគេនិយមប្រើគឺពាក្យថា you get me or I get you ចានេះវាមានទី1គឺ you get me មួយទៀតសញ្ញានេះគឺ and បងប្អូនណានឹងណា I get you ចឹងតើពាក្យថា you get me ពាក្យថា I get you នឹងមានន័យថាយ៉ាងម៉េចអត្ថន័យវាមានន័យថា to express understanding មានថាកាលណាគេនិយាយប្រយោគតូចនឹងមួយគឺមានន័យថាគេបញ្ជាក់ថាគេយល់ហើយណាគេយល់ហើយចឹង to express នេះ express នេះថាបង្ហាញ understanding នេះការយល់ចឹង to express understanding មានថាចង់ប្រាប់ថាខ្ញុំយល់ហើយឃើញទេចឹងពាក្យថា you get me និងពាក្យថា I get you នេះមានថាខ្ញុំយល់ហើយខ្ញុំដឹងហើយខ្ញុំជ្រាបហើយបាទអត្ថន័យវាប៉ុណ្ណឹងបងប្អូនណាបើយើងបកតាមពាក្យវាផ្សេងប៉ុន្តែអត្ថន័យរួមវាគឺអញ្ចេះចឹងខ្ញុំឲ្យឧទាហរណ៍ណា Okay I believe I don't need to explain more you get me right I believe ខ្ញុំមានជំនឿថា believe នេះខ្ញុំមានជំនឿថា I don't need to explain more ខ្ញុំមិនចាំបាច់បញ្យល់អ្នកច្រើនថែមទៀតទេណា I don't need to explain នេះមានន័យថាបញ្យល់ more នេះមានថាថែមទៀតឬក៏ច្រើនថែមទៀត need នេះមានន័យថាចាំបាច់ចឹងខ្ញុំមានជំនឿថាខ្ញុំមិនចាំបាច់បញ្យល់អ្នកច្រើនថែមទៀតទេ you get me right អ្នកយល់ពីអ្វីដែលខ្ញុំប្រាប់ហើយមែនទេឬក៏អ្នកយល់នៅអ្វីដែលខ្ញុំនិយាយហើយមែនទេ right មែនទេនេះដល់ចឹងគាត់តបវិញថា nothing to worry about boss គេថាលោកប្រធានឬក៏លោកចវាយមិនចាំបាច់បារម្ភទេ I get you ខ្ញុំយល់ហើយឃើញទេ I get you ខ្ញុំយល់ហើយ worry នេះព្រួយបារម្ភណាពាក្យថា boss នេះមានន័យថាចវាយនាយ nothing គ្មានអ្វីទេចឹងថាគ្មានអ្វីដែលត្រូវព្រួយបារម្ភឡើយអំពីរឿងហ្នឹង boss លោកចវាយ I get you បាទខ្ញុំយល់ហើយខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចហើយឃើញទេនេះដោយបងប្អូនថាខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចហើយអត្ថន័យពេលខ្លះគេយកនឹងយកទៅប្រើបងប្អូនណាអាស្រ័យទៅលើការប្រើប្រាស់ក្នុងប្រយោគចឹង I get you នៅពេលនេះយើងអាចបកឲ្យស្រួលស្ដាប់ក្នុងន័យហ្នឹងមានថាខ្ញុំដឹងថាខ្ញុំត្រូវធ្វើយ៉ាងម៉េចហើយឬខ្ញុំយល់ពីអ្វីដែលលោកមានប្រសាសន៍ហើយអូខេ I believe I don't need to explain more you get me right nothing to worry about boss I get you អូខេចឹងប៉ុណ្ណឹងខ្ញុំជឿថាបងប្អូនអាចយល់បាននៅរបៀបប្រើប្រាស់វាហើយចឹងយើងចូលទៅមួយទៀតគឺមិញយើងប្រើពាក្យ get ឥឡូវយើងប្រើ past tense របស់ get ហ្នឹងគឺ got ណា got ចឹង you got me and I got you ដូចគ្នាគ្រាន់តែខុសគ្នាមួយគេប្រើនៅក្នុង clear present simple គឺគេប្រើពាក្យ get តែអានេះគេប្រើ clear នៅក្នុង simple past គេប្រើពាក្យ got ហ្នឹងហើយOkay ចឹង you got me and I got you នេះអត្ថន័យវាមានន័យថា the object of this sentence has been caught or understand ឃើញទេមានថាប្រធានបទនៃប្រយោគហ្នឹងគឺត្រូវបានគេយល់ឬត្រូវបានគេចាប់បានហើយចឹងអត្ថន័យកាលណាគេប្រើថា you got me ឬគេប្រើពាក្យថា I got you នេះមានថាគេយល់អំពីអត្ថន័យនៃប្រយោគហ្នឹងហើយគេយល់អំពីប្រធានបទហ្នឹងហើយcaught នេះចេញមកពីពាក្យថា catch មានថាចាប់បានហើយណាចាប់បានហើយយល់ហើយបាទចឹងអត្ថន័យវាគឺ the object of the sentence has been caught or understood មានថាប្រធានបទនៃប្រយោគដែលអ្នកម្នាក់ទៀតបាននិយាយនោះគឺគេចាប់បានហើយគេយល់ហើយបាទខ្ញុំជូនឧទាហរណ៍ you lied to me you got me នេះដូចគេនិយាយគ្នាលេងអញ្ចឹងលោក A ហ្នឹងក៏ថាអ្នកឯងក៏និយាយក៏ហក់ខ្ញុំដែរដល់អញ្ចឹង B ថា you got me ថាអ្នកឯងចាប់ចំណុចខ្ញុំបានហើយឃើញទេអ្នកឯងចាប់ចំណុចខ្ញុំបានហើយឬថាអ្នកឯងយល់ដឹងថាខ្ញុំនឹងក៏ហក់អ្នកហើយ Okay you got me Okay you lying to me lie នឹងក៏ហក់បងប្អូន lying នឹងគឺក៏ហក់អញ្ចឹង you lying to me អ្នកឯងនិយាយក៏ហក់ខ្ញុំនេះ you got me អ្នកឯងយល់ពីអ្វីដែលខ្ញុំនិយាយហើយអ្នកឯងចាប់ចំណុចខ្ញុំបានហើយអូខេ
Next one. Do you know what I'm talking about? I got you. ណាអញ្ចឹង Mr. A ហ្នឹងគាត់ថាតើអ្នកយល់ពីអ្វីដែលខ្ញុំកំពុងនិយាយនេះដែរទេអញ្ចឹងលោក B គាត់ថា I got you ខ្ញុំយល់ហើយខ្ញុំចាប់បានហើយហើយខ្ញុំយល់ហើយឬខ្ញុំចាប់បានហើយ Do you know what I'm talking about? I got you ហើយអញ្ចឹងប៉ុណ្ណឹងបងប្អូនយើងយក clear នោះយកមកប្រើទាំងដុំមកណាយើងយកកូនប្រយោគនេះយកមកប្រើទាំងដុំមកជាងយើងដឹងតែអត្ថន័យវាគឺអ្វីមួយដែលគេនិយាយឲ្យយើងយល់បានយើងចាប់បានគឺយើងយកពាក្យនឹងយកមកប្រើនេះយើងពាក្យ I got you ណាបាទអូខេពាក្យប៉ុណ្្នឹងឯងបងប្អូនណាប៉ុន្តែខ្ញុំបញ្យល់ពីគេនិយាយភាសាសាមញ្ញមួយណាជាងពាក្យថា I got you នេះភាសាសាមញ្ញដែលគេនិយាយច្រើននៅក្នុងស្រុកអាកៀងហ្នឹងគឺ often pronounced as I got you ចឹងភាសាខ្លះ I នេះក៏បន្លឺសូរត្រូវបានគេប្រើប្រាស់ដែរអញ្ចឹងគេនិយាយពាក្យនេះកាត់ got you ឃើញទេ got you ចឹងវាទៅជាអញ្ចឹងបងប្អូនហ្នឹងគេប្រើពេលខ្លះពេលគេនិយាយអញ្ចឹងអាហ្នឹងគឺអត្ថន័យវាមានន័យថា I got you នឹងឯងគេថា is a way of saying I understand or to say it's okay I'll protect you or do something for you ចឹងពាក្យថា I got you នេះឬក៏ពាក្យថា got you នេះមានន័យថាគឺជារបៀបមួយនៃការនិយាយប្រាប់មកយើងវិញថាគាត់យល់ហើយខ្ញុំយល់ហើយឃើញទេឬយើងចង់និយាយប្រាប់គេថាអូខេអត់បញ្ហាទេណាខ្ញុំបើតាក់ទងទៅនឹងរឿងខ្លះខ្ញុំនឹងការពារអ្នក I'll protect you ខ្ញុំនឹងការពារអ្នកឬក៏ do something for you ឬក៏ខ្ញុំធ្វើអ្វីមួយជូនអ្នកឥឡូវខ្ញុំឧទាហរណ៍ថាបុគ្គលិក2នាក់នៅកន្លែងធ្វើការអញ្ចឹងមកគាត់រវល់គាត់មានបញ្ហា emergency បន្ទាន់គាត់ត្រូវទៅផ្ទះមុនអញ្ចឹងទៅគាត់ប្រាប់បុគ្គលិកមួយទៀតទៅបុគ្គលិកមួយទៀតថា got you ចឹងមានថាអីទេទៅចុះចាំខ្ញុំធ្វើការងារនឹងបានហើយឃើញទេហ្នឹងហើយពាក្យមួយទៀតដូចជាកុំថាឥឡូវវាមានបញ្ហាច្រើនរឿងច្រើនមានក្រុមកែងក្រុមអីចឹងទៅហើយមានមកនៅសិស្សសាលាអញ្ចឹងទៅសិស្សសាលាផ្សេងទៀតគាត់ខ្លាចគាត់អីចឹងទៅមកថាម្នាក់ទៀតឬក៏សន្តិសុខគាត់ថា don't worry got you ណាឬក៏ I got you មានថាកុំបារម្ភខ្ញុំនឹងការពារអ្នកហើយអញ្ចឹងអត្ថន័យវាអញ្ចឹងទៅតាមស្ថានភាពដែលយើងត្រូវការប្រើប្រាស់បងប្អូនណាអញ្ចឹងបើគេនិយាយថា got you នេះបងប្អូនកុំឆ្ងល់ថានឹងស្អីអានឹងគឺមានពាក្យថាមិនអីទេណាខ្ញុំនឹងការពារអ្នកខ្ញុំនឹងធ្វើការងារនឹងឲ្យមិនអីទេទៅចោះឬក៏ថាខ្ញុំយល់ហើយណាខ្ញុំដឹងហើយខ្ញុំចាប់បានហើយអូខេបាទអញ្ចឹងសម្រាប់មេរៀននេះតែប៉ុណ្្នឹងទេហើយបងប្អូនសិក្សាទៅតាមដានទៅហើយមិនយល់ទេមើលដដែលទៅហើយបើមានសំណួរអីចង់សួរបងប្អូនអាច comment សួរបាននៅក្រោមវីដេអូរបស់ខ្ញុំហ្នឹងបាទ YouTube ក្តី Chantha Khem ហ្នឹងហើយនឹង Facebook page Learning Center ហ្នឹងបាទអញ្ចឹងអរគុណសម្រាប់ការតាមដានការជួយ like ជួយ share ឬក៏ comment ផ្សេងឬក៏ subscribe បាទអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយទៀត